គ្រប់ជំរាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រោមចំណងជើងថាបង់ទំនប់កប់ស្រូវបង់តាមុខបាទចាប់ផ្ដើមចាក់ដីលុបដើម្បីធ្វើចំណងរថយន្តនិងផ្សារបន្លែហើយគម្រោងសាងសង់ចំណតរថយន្តនិងដឹកទំនិញផ្សារចែកចាយបន្លែផ្លែឈើលើផ្ទៃដីបាទ20ហិកតានៅជាប់នឹងផ្លូវទំនប់បឹងកប់ស្រូវចាប់ផ្ដើមចាក់ដីដើម្បីឈានទៅដល់ដំណើរការនៃការសាងសង់នៅពេលឆាប់ឆាប់ខាងមុខនេះការចាក់ដីលុបបាទបឹងនៅជាប់បឹងបាទនឹងផ្លូវទំនប់កប់ស្រូវដោយពុំមានលើកបដាបង្ហាញអំពីគម្រោងអវ័យជារបស់អ្នកណានៅលើដីសាធារណៈរបស់រដ្ឋនេះធ្វើឲ្យប្រជាពលរដ្ឋបាទនិងសាធារណជនមិនបានដឹងរឿងនាំឲ្យមានការយល់ច្រឡំទីតាំងចំណតរថយន្តដឹកទំនិញនិងផ្សារចែកចាយបន្លែផ្លែឈើដែលបង្កើតឡើងដោយរដ្ឋបាលរាជធានីភ្នំពេញក្រោយពីមានការយល់ព្រមពីរដ្ឋាភិបាលនេះមានទីតាំងបាននៅជាប់នឹងស្ថានីយ៍បូមទឹកកប់ស្រូវទី2កែងនិងទំនប់បាការពារទឹកកង្វក់ដែលពុះកាត់ពីត្បូងទៅជើងចំកណ្ដាលបឹងមានផ្ទៃជាង3000ហិកតាឯណោះរដ្ឋបាលរាជធានីភ្នំពេញបានសុំស្នើរដ្ឋាភិបាលកាត់យកដីបឹងកប់ស្រូវដែលគ្រប់គ្រងដោយអនុក្រឹត្យមកធ្វើជាចំណតរថយន្តដឹកទំនិញនិងផ្សារនិងបែងចែកបន្លែផ្លែឈើនៅទីនេះក្នុងគោលបំណងកាត់បន្ថយការកកស្ទះផ្លូវនៅក្នុងទីក្រុងភ្នំពេញជាពិសេសនៅលើប្រព័ន្ធផ្លូវជុំវិញផ្សារដើមគរនិងផ្សារនិមៀគួររំលឹកឲ្យដឹងថាកាលពីថ្ងៃទី29ខែឧសភាឆ្នាំ2018កន្លងទៅរដ្ឋបាលរាជធានីភ្នំពេញបានស្នើសុំដីចំនួន20ហិកតានៅបឹងតាមុខដែលយើងហៅថាបឹងកប់ស្រូវពីរីរដ្ឋាភិបាលដើម្បីសាងសង់ទីផ្សារផ្គត់ផ្គង់បន្លែនិងជាចំណតរថយន្តបាទនៅរាជធានីភ្នំពេញដោយមានការយល់ព្រមចេញពីបាទចេញជាសរជោណនៅថ្ងៃទី2ខែសីហាឆ្នាំ2018នៅក្នុងសេចក្តីជូនដំណឹងបាទសរជោណរបស់ទីស្តីការគណៈរដ្ឋមន្ត្រីបានសរសេរថារាជរដ្ឋាភិបាលបានប្រគល់បាទនឹងយល់ព្រមជាគោលការណ៍បាទយកដីចំនួន20ហិកតាទៅបឹងតាមុខដើម្បីសាងសង់ជាទីផ្សារផ្គត់ផ្គង់បន្លែផ្លែឈើនិងជាចំណតរថយន្តនិងអនុញ្ញាតបើរើផ្សារបន្លែពីផ្សារដើមគោទៅផ្សារថ្មីបើបឹងតាមុខវិញគួរនិយាយឲ្យដឹងផងដែរថាបន្លែផ្លែឈើមកបើតាមខេត្តនិងប្រទេសជិតខាងសប្តាហ៍ថ្ងៃត្រូវបានគេដឹកតាមរថយន្តនាំធំធំចូលទៅដល់ផ្លូវនានាជុំវិញផ្សារនិមៀនិងផ្សារសំខាន់សំខាន់នៅក្បែរផ្សារដើមគូដើម្បីធ្វើការបែងចែកទៅតាមផ្សារនៅក្នុងទីក្រុងនិងផ្សារនៅតាមបណ្ដាខេត្តនានាវិញបង្កឲ្យការបាត់បង់សណ្ដាប់ធ្នាប់និងក៏ស្ទះចរាចរណ៍រាល់ថ្ងៃដោយសារគេយកផ្លូវបាទធ្វើជាចំណតនិងកន្លែងបែងចែកបន្លែផ្លែឈើទីតាំងចំណតរថយន្តដឹកទំនិញនិងផ្សារបែងចែកបន្លែផ្លែឈើជាបាទជ
ជាប់នឹងផ្លូវទំនប់កប់ស្រូវដែលជាគម្រោងរបស់រដ្ឋបាលរាជធានីភ្នំពេញកំពុងត្រូវបានចាក់ដីលុបនេះធ្វើឲ្យអ្នកដំណើរឆ្លងកាត់ដែលបានឃើញមានការចាប់អារម្មណ៍ខ្លាំងពួកគាត់បានអ្នកធ្វើដំណើរឆ្ងល់និងសង្ស័យទៅលើរឿងផ្សេងដោយសារតែនៅលើទីតាំងនោះបើពុំមានលើកបដាឬប៉ាណូបង្ហាញអំពីគម្រោងធ្វើអ្វីនិងជាគម្រោងរបស់អ្នកណានៅទៅតាមគម្រោងនីមួយនីមួយគួររំបាទគួរតែលើកបាទលើកប៉ាណូបង្ហាញគម្រោងជាវាងការមហាជនមានការភ័ន្តច្រឡំជាពិសេសពិបាកក្នុងការបកស្រាយជូនបាទជាដៃគូទន្លេបាសាក់ជាដើមបាទដូច្នេះបាទប្រជាពលរដ្ឋអ្នកធ្វើដំណើរនៅតាមផ្លូវនោះគឺចង់ឲ្យបាទរដ្ឋបាលលោកមេតាបាទលើកបដាឬប៉ាណូដើម្បីដាក់បង្ហាញឲ្យប្រជាពលរដ្ឋនៅទីនោះក៏ដូចជាប្រជាពលរដ្ឋធ្វើដំណើរឲ្យលោកបានដឹងកុំឲ្យគាត់មានការភ័ន្តច្រឡំបន្តទៀតបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា។